ហើយនេះដែរយើងបានមកតឡើងនៅបលាំងណាស់ដែលយើងបានដោះចេញពីម៉ូតូមុនហើយយកមកដាក់ម៉ូតូនេះថាយើងគួរតែតឡើងបលាំងណាស់បែបណាហើយនេះជាបលាំងដាស់របស់យើងពួកបលាំងដាស់នេះយើងចាប់ជើង2ដែលមកពីទិញបលាំងដាស់ហ្នឹងមានឲ្យជើង2យើងចាប់ជើង2ទៅយកមកដាក់ម៉ូតូថ្មីហើយដើម្បី